Don't miss out. Please subscribe. ភាសាខ្មែរថ្នាក់ទី4អំណានរឿងកំណើតភ្នំនិងទន្លេចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរកាលពីព្រេងនាយមានបុរស2នាក់ឪពុកនិងកូនបានចែកទូកទៅរកស៊ីឆ្លងកាត់ភូមិស្រុកជាច្រើនតាមផ្លូវធ្វើដំណើរកូនបានឃើញភ្នំទន្លេបឹងក៏សួរឪពុកបរិយជាឪពុកបានលើកយករឿងមួយមកនិទានឲ្យកូនស្ដាប់មានដំណាលថាក្រោយក្រុងរៀបបានឆក់យកនាងសេដាទឹកបាត់ព្រះរៀមរួមដំណើរជាមួយព្រះលក្ខណ៍ជាប្អូននិងមានហនុមានជាសេនាទៅតាមយកនាងសេដាមកវិញពេលទៅណាមកណាព្រះរៀមតែយកព្រះខ័នទៅតាមចាប់ខ្លួនជានិច្ចដោយធ្វើដំណើរវែងឆ្ងាយព្រះរៀមកាន់ព្រះខ័នយូរពេកទៅក៏រយដៃលោកក៏អស់ព្រះខ័នពេលព្រះរៀមអស់ព្រះខ័នចង់វាឆោតព្រះធរណីប្រេះជាពីរខ្លាជាស្ទឹងទន្លេរហូតដល់សប្តាហ៍ថ្ងៃអស់រយៈពេលជាច្រើនថ្ងៃព្រះរៀមនិងអ្នករួមដំណើរបានទៅដល់មាត់សមុទ្រដ៏ធំមួយនៅត្រៃម្ខាងនៃសមុទ្រគឺនគរលង្កាព្រះរាមបានត្រាស់បង្គាប់ឲ្យហនុមានធ្វើខ្នល់កាត់សមុទ្រដើម្បីឆ្លងទៅយកនាងសេដាមកវិញហនុមានបានទៅនិយាយលួងលោមនាងសវណ្ណមច្ឆាឲ្យនាំពួកត្រីជួយជញ្ជូនថ្មរៀបគ្រឹកខ្នល់នៅបាតសមុទ្រឯហនុមានបានយកដីនិងដុំថ្មធំធំមកចងនឹងរោងជើងដីមួយដុំមួយដុំមានទំហំប៉ុនភ្នំមួយពេលហោះជញ្ជូនថ្មនិងដំដីហនុមានជួបជុះភ្លៀងធ្វើឲ្យដាច់រោមជើងជ្រុះថ្មនិងដំដីរប៉ាត់រប៉ាយខ្លះជាកូនភ្នំតូចធំជាច្រើនដំដីនិងថ្មខ្លះធ្លាក់ជាប់គ្នារដឹកខ្លះជាជួរភ្នំរហូតសពថ្ងៃនេះបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូសិក្សាជាបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា